ស្វាគមន៍មកកាន់ channel ពុញ្ញទីអនឡាញកម្មវិធីថ្ងៃនេះជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមមកបង្ហាញអំពី What the difference តើមានការខុសប្លែកគ្នាអ្វីខ្លះរវាងពាក្យ mistake ហើយនិង error mistake មានន័យថាកំហុសerror កំចឹងពាក្យនឹងកាលមានការខុសប្លែកគ្នាយ៉ាងម៉េច mistake កំហុស is a decision that later turn out to be wrong មានការសម្រេចចិត្តនោះដែលពេលក្រោយត្រឡប់ចេញពីខុស you feel that អ្នកមានអារម្មណ៍ថាYou made a mistake. អ្នកបានធ្វើកំហុសមួយបើសិនបើអ្នកមិនសប្បាយចិត្ត If you are not satisfied ពេញចិត្តមិនពេញចិត្តជាមួយនឹង the outcome ការសផលនៃការសម្រេចចិត្តរបស់អ្នក outcome គឺលទ្ធផលនៃការសម្រេចចិត្តរបស់អ្នកចឹងពាក្យ mistake នឹងមានន័យថាជាការសម្រេចចិត្តដែលវាងាកចេញពីការខុសអ្នកនឹងមានអារម្មណ៍ថាអ្នកបានធ្វើកំហុសបើសិនម្នាក់មិនសប្បាយចិត្តជាមួយលទ្ធផលនៃការសម្រេចចិត្តរបស់អ្នកចឹងមានន័យថាអ្វីដែលយើងធ្វើខុសហើយយើងគិតថាវាមិនជាការសប្បាយចិត្តចំពោះយើងដែលយើងធ្វើទៅគឺវាខុសបែបហ្នឹងគេហៅថាmistake it made a mistake on my job application វាធ្វើកំហុសមួយនៅការដាក់ពាក្យសុំការងាររបស់ខ្ញុំមានតែយើងធ្វើឲ្យមួយគឺខុសហើយយើងសរសេរខុសពាក្យអត់ត្រូវចឹងអានឹងគឺជាកំហុសធម្មតាយើងធ្វើអីមួយទៅនរណាម្នាក់មិនសមរម្យគឺយើងចាត់ទុកថាអូនេះគឺជាកំហុសរបស់យើង mistake អាចជា mistake ជាកំហុសក៏ប៉ុន្តែពាក្យ error នេះមានន័យថាកំហុសក៏ប៉ុន្តែវាមានន័យថា is a more formal word គឺជាពាក្យតាមផ្លូវការហើយជាទូទៅ generally ត្រូវបានគេប្រើនៅពេលដែលសកម្មភាពនេះតែជឿត្រូវយកមកប្រៀបធៀបទៅនឹងក្បួនទាំងមូល set of rule ថាតាម set ហ្នឹងទាំងអស់ពីក្បួនទាំងអស់ហ្នឹងមកយើងចានិយាយថាទាំងអស់អ្នកខ្លះនិយាយពាក្យ set ក្បួនទាំងអស់ហ្នឹងច្បាស់The action is considered to be wrong. សកម្មភាពនឹងត្រូវបានគេចាត់ទុកថាវាខុសបើសិនវាខុសប្លែកពីក្បួននោះរួចចឹងតាមធម្មតាអ្វីដែលយើងគេសរសេរជាក្បួនជាក្បាប់ហើយយើងធ្វើខុសពីក្បួននោះគេហៅថា error វាមិនមែនជា mistake ទេmistake នឹងគឺវាខុសប្លែកពី error ត្រង់ថា error នឹងគឺកំហុសធម្មតាគេឲ្យយើងធ្វើចេះយើងធ្វើខុសពីក្បួនរបស់គេអានឹងគេហៅថា error វាមានបញ្ហា There is an error in this report មានបញ្ហាមួយនៅក្នុងរបាយការណ៍នេះ this report you have usedthe wrong word អ្នកបានប្រើពាក្យខុសចឹងធម្មតានៅក្នុងរបាយការណ៍យើងគេឲ្យសរសេរពាក្យលោកក៏ប៉ុន្តែយើងសរសេរពាក្យឯកឧត្តមឧទាហរណ៍យ៉ាងចុះចឹងអាហ្នឹងរបាយការណ៍យើងបែបហ្នឹងហៅថាហ្នឹងបញ្ហារបាយការណ៍ហ្នឹងមាន error ចូល error គឺមានបញ្ហាព្រោះយើងធ្វើឲ្យខុសដែលពីជាខុសពីក្បួនពីអ្វីដែលគេប្រាប់ថាទៅទៅចេះយើងធ្វើខុសពីអញ្ចឹងលក្ខណៈបែបហ្នឹងយើងត្រូវប្រើពាក្យថា error មិនមែន mistake ទេ
mistake nó dương bỏ trong hai cộng học error nó có cộng học đại còn là ca pra viết cái cọc này tích tuổi cộng học khó sống vì mình mến chỉ ca pram ở dương thôi thường mạch thường mạch thường mạch dương thôi khó được luôn ai chứ anh ấy không mistake cộng học được luôn ai mistake là tập hợp thôi mà đó mình chưa sợ bài chất error mình đây tha vì chia cộng học để cả láng học kia với đại kế pram ở dương thôi cô tí hóa cái ôi sơ xê vì A, B, C, D, E, F để cho nó hốt ra giật dương xê A ấy xê G ấy xê rõ giật dương ọt bàn hiệp ta mà tặng đó ấy rồi làm cũng buồn kế chứ ngàn anh hào y là nên là vì khó vì cầm khó và vì miền cầm khó chứ ngàn lại cả bài bạp nắng dương pra vì y là và nó chỉ ca bỏ sai lệch person bằng phố bắt đầu giờ cho bác bỏ phố này mở video này xa lần rồi đã bày ở đăng ca này cho bác ta biết mistake anh em ghi ra vì khóc lại vì trọng nặng lại bạn xô mong quân bóng phố đang bật căn channel con nhân thị online cam chết ngay tôi mong phố chui chạy lại chui subscribe đã bày bóng phố tư tư bàn video thamay thamay chia riêng vào thằng này bạn xô mong quân Goodbye.